ជាសមក្រុមនិនជម្រាសួរទ្រូតាស្នាក់ជំនួយនីតិក្រុមនិនជាទីមេត្រីស្វាគមន៍មកកានបរមៀនកម្មសាររៀងរបស់ទ្រូតា BTV ក្នុងថ្ងៃនេះនាងខ្ញុំអាណាក៏មាននៅបទសម្ភាសជាមួយនឹងកញ្ញាប៉ៅរិះសាតេតងទៅនឹងខ្សែភិយុនក្រណាត់ធំមួយដែលមានចំណងជើងថាកូនប្រុសក្រោមពលឺព្រះច័ន្ទពេញបរមី ហើយសម្រាប់ត្រួយតស្សនិកជនមួយចំនួនគឺធ្លាប់តែបានស្ដាប់តាមវិទ្យុព្រឹថាខ្សែភាពយន្តនេះគឺជាលក្ខណៈលខោន័យប៉ុន្តែរហុំមកដល់ពេលនេះគឺមានការផលិតចេញជាខ្សែភាពយន្តខ្នាតធំហើយនៅពេលនេះលំអិតនៅព័ត៌មាននេះយើងជួបជាមួយនឹងកញ្ញាប៉ែរិទ្ធសាតែម្ដងចា៎ ពិបាកសុខកញ្ញាចាជម្រាបសួរអណាចាចានៅក្នុងថ្ងៃនេះផងដែរឃើញថាសម្រាប់ការផ្ដល់ទឹកដីយុវនៅក្នុងកម្មវិធីសិល្បៈកំសាន្តរបស់យើងជាមួយនឹងខ្សែភាពយន្ត ក្នាតធំដែលតើបតែធ្វើការក្រុងប៉លីការពីពេលថ្មីៗនេះជាមួយនឹងខ្សែភិភិយផងដែរកញ្ញាអាចជួយជម្រាបជាមួយនឹងដំណើរការរហូតដល់ពេលនេះតើធ្វើការផលិតហើយឬនៅឬក៏យ៉ាងណាចាចាអរគុណអានាហើយសូមគោរពជំរាបសួរទររតនសិង្ហជនដែរថ្ងៃនេះគឺមានអារម្មណ៍ថាផ្ល ্লাই មែនទែនហើយបានមកចូលរួមជាមួយកម្មវិធីព័ត៌មានកសានរបស់ BTV ហើយនឹងជំរាបជូនបែបព័ន្ធទៅនឹងខ្សែភិភិយភ្នាក់្នាតធំកូនប្រុសក្រោមពលិព្រះច័ន្ទពេញបរមីចាជឿថាទររតនសិង្ហជនបងប្អូនប្រជាពលរដ្ឋមួយចំនួន ដែលធ្លាប់តែស្ដាប់វត្ថុចាក់នៅវត្ថុបាយយន់ហើយវត្ថុបាយយន់ចាក់ច្រើនឆ្នាំមកហើយចាក់នៅវត្ថុបាយយន់ច្រើនឆ្នាំនោះគឺជាលខោនីយប៉ុន្តែដោយសារតែមានការគាំទ្រច្រើនពីសម្ដាបងប្អូនប្រជាពលរដ្ឋនឹងតែងតែសំណូមពរថាតើពេលណាចង់ ចង់ធ្លាប់តែស្ដាប់អញ្ចឹងចង់ឃើញជារូបរូបភាពរូបភាពចានៅក្នុងនោះគឺឥឡូវនេះចាប់ផ្ដើមនៅក្នុងការសម្្រាច់ផលិតនៅខ្សែភាពយន្តនេះដោយមានការបង្កើតជាគណៈកម្មការក្នុងការផលិតខ្សែភាពយន្តថែមទៀតផងអញ្ចឹងដំណាក់កាលមកដល់ឥឡូវនេះគឺឃើញថាកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2021កន្លងទៅឯណាគឺមានរៀបចំនៅពិធីក្រុងពាលីនឹងការសម្ដែងសម្ដាជាមួយនឹង អ <mí> ក្រមការង oh right. <mimisi> ារនៃការផលិតខ្សែភាពយន្តកូនប្រុសក្រៅពលិព្រះច័ន្ទពេញបដរមីនេះដែលក្រោមមធិបដៃភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជានចក្រកម្ពុជាចា៎រឿងនេះសម្រាប់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលគាត់ធ្លាប់បានស្ដាប់គាត់ដឹងហើយថាតួអង្គมารនីចា៎ជាតួឯកនៅក្នុងល្ខោននិយាយនោះហើយសម្រាប់មេបញ្ជាការសម្ដេចគឺជាតួអង្គអឺ បាទទូអាយប្រុសចានៅក្នុងរឿងនោះហើយគឺជាតួអង្គសម្ដេចអកមហាសេនាបដិដីដេជហ៊ុនសែនហើយនឹងតួអង្គมารានីនេះគឺជាតួអង្គសម្ដេចកតិប្របណ្ឌិតបូរណីហ៊ុនសែនចាអញ្ចឹង សម្រាប់ពិធីក្រុងពលីកាលពីថ្ងៃទី13កន្លងទៅនេះសូមបញ្ជាក់ជូនដែរថាគឺរៀបចំធ្វើឡើងចំរានព្រះព្រឹទ្ធតាមទំនៀមទម្លាប់ប្រពៃនេះប្រពុទ្ធសាសនាដើម្បីសូមសេចក្តីសុខសេចក្តីចំរានដល់អ្នកចូលរួមទាំងអស់ហើយក៏ជិកិច្ចដំណើរការនៃការផលិតនូវខ្សែភាពយន្តខ្នាតធំនេះជាផ្លូវការផងដែរអញ្ចឹងខ្សែភាពយន្តនេះគឺយើងផលិតជារឿងភៀកខ្នាតធំហើយនឹងធ្វើការចាក់បញ្ចាំងនៅលើទូរទស្សន៍បញ្ញ័នតែមួយកត់ចា៎អូចាអពិតជាគួរចាប់អារម្មណ៍ខ្លាំងមែនទេជាមួយនឹងពិធីក្រុងពលីក្នុងនោះផងដែរ ហើយក៏ចង់ឲ្យកញ្ញាជួយជំរាបជូនទៅដល់ទូរាសាស្ត្រនិកជនបន្តិចដែរតកតងជាមួយនឹងទូអង្គដែលសំដိုင်းនៅក្នុងខ្សែពីនេះគឺទូឯកតែសម្រាប់ទូឯកស្រីនិងទូឯកប្រុសពួកគាត់ជានរណាដែរហើយគាត់ឈ្មោះអីអាចជំរាបជូនទៅដល់ទូរាសាស្ត្រនិកជនបន្តិចដើម្បីពួកគាត់កាន់តែរងចាំនឹងពួកគ្រប់ត្រួតក្នុងការរងចាំទូស្នានៃខ្សែពីដំណោះធំមួយនេះចាអរគុណអាណាសម្រាប់សំណួរនេះពីព្រោះថា ព pointA ទៅនឹងតួឯកស្រីនោះគឺចរិយិរិទ្ធកញ្ញាហិនចានីរតចាចាកញ្ញាហិនចានីរតគឺជាពិធីការិនីដល់លំបីនៅទូទៅបាយយ៉ន់ហើយកញ្ញាក៏មានបទពិសោធន៍នៅក្នុងការ សម្ដែងនៅក្នុងខ្សែភិបជនមួយចំនួនដែរចា៎ហើយកញ្ញាក៏ត្រូវបានជ្រើសជាតួអាយស្រីចាតួអង្គមារិនីចានៅក្នុងរឿងកូនប្រុសកราวលើប្រជាច័ន្ទពេញបរមីនេះដែលឯងគេសម្រាប់តួអាយប្រុសវិញគឺលោកប៉ាន់ខែមនុស្សចាលោកមនុស្សតាមពិតលោកមិនមែនជាតារាសម្ដែងទេលោកជាតារាចម្រៀងប៉ុន្តែដោយសារតែលោកគឺមានរូបរាងឬក៏លក្ខណៈសម្បត្តិលោកហ្នឹងគឺដូចតើនឹងឬក៏បហៈបហែដែលនឹងចាសាដឹកតើនឹងសម្ដាច់ដាចោនយោរមន្ត្រីកាលពីពេលនោះចាអញ្ចឹង តែគឺត្រូវបានជឿរសជាទូអាយប្រុសនៅក្នុងរឿងនេះដែរ ហើយក្នុងនោះសូមបញ្ជាក់ជូនតទៅទូរទស្សន៍កសិកម្មដែរថាពាក់ព័ន្ធទៅនឹងរឿងនេះក្រោយពេលដែលមានការអនុញ្ញាតដល់គុកពោះពីសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីគណៈកម្មការនោះគឺបានជ្រើសអ្នកនិពន្ធដល់ទៅ5រូបឯណោះដើម្បីរៀបចំក្នុងការកាយសម្រួលគ្លឹមស័កអត្តបទនិពន្ធលខោនវត្ថុពីមុនមកហ្នឹងទៅជាអត្តបទនិពន្ធភិបញ្ញដែរមានសរុបទាំងអស់គឺ44ភាហើយនឹងស្មើនឹង653ឆាហើយបន្ទាប់ពីការងារនេះរួចរាល់ហើយគណៈកម្មការបានបង្កើតក្រុមការងារមានការ ណិតមានការកែលម្អមានការបិទស៊ីទៅនឹងសាច់រឿងឲ្យស្របទៅនឹងបរិបត្តិសម័យកាលហើយដើម្បីក្តាប់បានកតាប្រវត្តិសាស្ត្រភូមិសាស្ត្រក៏ដូចជាតួអង្គសំខាន់សំខាន់ពាក់ព័ន្ធទៅនឹងក្រមការងារមានការផ្ដល់យោបល់បំពេញនូវចំណុចខ្វះខាតមួយចំនួនដើម្បីដំណើរការក្នុងការផលិតពីព្រោះថារឿងនេះសូមបញ្ជាក់ជូនថា គឺមានពាក់ព័ន្ធទៅនឹងប្រវត្តិសាស្ត្រចាពីអឺយើងឆ្លងកាត់ទៅក្នុងរបបកម្ពុជាជាធិបតេយ្យតើតើកងកម្លាំងតស៊ូជាពិសេសក្នុងនោះក្រោមការដឹកនាំរបស់សម្តេចដេជនោះនៅពេលនោះគឺបានឆ្លងកាត់នៅសមរភូមិណាខ្លះតម្រ่อมតាឈានមកដល់យើងតស៊ូមានសុខសន្តិភាពមកដល់បច្ចុប្បន្នអញ្ចឹងតែនៅក្នុងរឿងនោះយើងកំណត់ពីសម័យកាលមួយមកត្រឹមឆ្នាំ1979អញ្ចឹងទេគឺជារឿងមួយដែលសំខាន់មែនតែនឯណាហើយនេះខ្ញុំចង់បញ្ជាក់ជូនបន្ថែមដែរថា កម្មការងារផលិតនឹងគឺត្រូវមានការជឿរសទីតាំងថតដល់ទៅ102ទីតាំងចាហើយក្នុងនោះគឺយើងនឹងជឿរសមានដូចជានៅខាងខេត្តកំពង់ធំខេត្តកំពង់ចាមតំបងខ្មុំកំពង់ស្ពឺនិងរាជធានីភ្នំពេញហើយមានការរៀបចំតបតាយបន្ថែមទីតាំងថតនឹងឲ្យស្របទៅតាមបរិយាកាសតទៅតាមភូមិសាស្ត្រឬក៏ជីវភាពនៅសម័យកាលនោះហើយយោងតាមអនុសាសន៍របស់ស្មដែលទទួលជាមន្ត្រីនឹងគណៈកម្មការក៏នឹងមានការរៀបចំជាបន្តាយ ការសាងសង់បន្ទាយកោះថ្មបន្ទាយតបលុនណលនៅតំប ەل បាត់និងភូមិប្រជាជនដែលនៅមានជាម្ដងវឹកវើនបញ្ជាការដ្ឋានអង្គរៈភ្នំស្រង់ហើយនៅទីនោះក្រៅតែពីការរៀបចំសង់ហើយសម្រាប់ថតតែប៉ុណ្ណោះទេប៉ុន្តែបើហ่าមិនមែនត្រឹមតែសម្រាប់ការថតទេតែសំណងនោះគឺនឹងមានលក្ខណៈរឹងមាំហើយយើងអាចទុកទីតាំងប្រវត្តិសាស្ត្រនោះដើម្បីបម្រើការទៅដល់ការសិក្សាស្រាវជ្រាវរបស់សិក្ខាកាមឬក៏បញ្ជាការដ្ឋានអង្គរៈនិងกองយុទ្ធពលខេមរៈភូមិមិនទៅអនាគត ហើយជាមួយនឹងគណៈកម្មាធិការក្រុងពលីនោះយើងឃើញថាមានការចូលរួមពីសិល្បករសិល្បៈកម្មនីដែលត្រូវសំដែងនៅក្នុងរឿងនោះដែលយើងនឹងចាប់ផ្ដើមនៅក្នុងដំណើរការថតនៅក្នុងពេលឆាប់ៗខាងមុខនេះហើយតាមការបញ្ជាក់របស់ឯកឧត្តមហឹមសុទ្ធិតជាដែលជារដ្ឋលេខាធិការក្រសួងព័ត៌មាននិងជាប្រធានគណៈកម្មការផលិតខ្សែភាពយន្តរឿងកូនប្រុសក្រំពលឺប្រចាំពេញបរមីនឹងក៏បានបញ្ជាក់ថា ទូអងដែលយើងត្រូវជើឬនោះគឺមាន103នាក់ចាតែបីសម្ដាយនោះគឺជាទូអងដែលយើងត្រូវជើឬប៉ុន្តែក្នុងនោះទូប្រជាជនគឺមានយ៉ាងតិចក៏500នាក់ដែរព្រមទាំងមាននៅកងកម្លាំងនឹង500នាក់ផ្សេងទៀតមានការចូលរួមសម្ដាយនៅឈុតឆាក់ធំធំគឺមាននៅគេហៅថាសមរភូមិនោះគឺត្រូវយើងមានកងកម្លាំងមានអាវុធយន្តបករណ៍មួយចំនួនសម្រាប់ ធ <tôi> Chà. ្វ oh, ើយ៉ាងម៉េចគឺដូចទៅនឹងសមីការនឹងអញ្ចឹងចាអញ្ចឹងគឺយើងរំលឹកឡើងវិញហ្នឹងគឺត្រូវប្រើប្រាស់កងកម្លាំងយើងចូលរួមដែរហើយចំពោះឧបករណ៍បច្ចេកទេសថតចាគឺលោកជំទាវហ៊ុនម៉ាណាអគ្គនាយកនៃអគ្គយុគធានវត្ថុនឹងទូទៅបាយ័នចាគឺជាអ្នកគ្រប់តរចានៅការផ្ដោតជួននៅឧបករណ៍សម្រាប់ថនអញ្ចឹងចំពោះផែនការនៃការផលិតខ្សែភិបជនរបស់យើងនេះអាចថានៅក្នុងរង្វង់រយៈពេល12ខែកាលះអាចបានហាមមួយឆ្នាំមក យ៉ាងតិចក៏មួយឆ្នាំគឺ12ខែទៅ13ខែដែរបើតាមការបញ្ជារបស់អៃកដំឃឹមសុទតជាបានបញ្ជាហើយយើងនឹងមានការដំឡើងរូបភាពអីហ هاي យើងនឹងបញ្ចប់នៅ មុនបគ្គណារឆ្នាំ2023ដែលយើងរំលឹកថាមុនបគ្គណារឆ្នាំ2023យើងនឹងផលិតនៅភាពយន្តនឹងហើយតែម្ដងចាចាក្នុងនោះអែនណានេះខ្ញុំក៏បានជួបជាមួយនឹងលោកហួយវាសនាចាលោកគឺជាអ្នកនិពន្ធអ្នកនិពន្ធដល់របីឈ្មោះមិរុចាជាការប៉ិតលោកជាអ្នកនិពន្ធដល់របីឈ្មោះចាជាផលិតករផលិតខ្សែភាពយន្តប្រចាំអក្សរយុគថានវិជ្ជាទទួលបញ្ញ័នផងដែរលោកធ្លាប់មានបទពិសោធន៍ច្រើនណាស់ទៅលើការងារនៃការផលិតភាពយន្តប៉ុន្តែនេះខ្ញុំបានជួបគាត់ក៏បានវចាដែរថា សម្រាប់រឿងនេះជាបັດវិសាថ្មីមួយសម្រាប់លោកលើកដំបងដែរដឹកនាំថតនៅរឿងតកតងទៅនឹងប្រវត្តិសាស្ត្រសូមតែជួបជាមួយនឹងការលើកឡើងរបស់លោកហួយវាសនាដោយតាទៅចា៎កាលពីឆ្នាំ2000គឺខ្ញុំបានបានឃើញសិភរមួយកាលដែលមានចំណងជើងថាហ៊ុនសែនបរោះខ្លាំងប្រចាំកម្ពុជាបាទពេលនោះហើយដែលខ្ញុំមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះសាច់រឿងហើយខ្ញុំបាទក៏បានអឺអឺ យកសាច់រឿងនោះមកគិតពិចារណាមើលថាតើគួរតែដាក់ចំណងជើងបែបណាដើម្បីឲ្យស័កសមទៅនឹងទូអង្គដែលមានកិត្តិនាមដល់ខ្ពង់ខ្ពស់នៅក្នុងសាច់រឿងបាទនៅពេលនោះហើយខ្ញុំបាទក៏នឹកគិតថាមានតែដាក់ចំណងជើងឲ្យប្លែកពីចំណងជើងដទៃដែលមានស្រាប់នៅក្នុងប្រទេស ហើយម្យ៉ាងវិញទៀតដោយសារតែសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែនលោកប្រសូតនៅយប់ថ្ងៃពេញបរមីថ្ងៃអង្គារបានថ្ងៃទី5ខែសីហាឆ្នាំ1952យ៉ាងដូចនេះហើយទើបបានជាខ្ញុំសម្រាប់ចិត្តដាក់ចំណងជើងថាកូនប្រុសក្រោមពលិរប្រចាំពេជ្របរមីនៃឯងបាទបាទហើយកាលនោះយើងផលិតចេញជាភៀកនីតិញ្ញាណហើយចាក់ផ្សាយដំណឹងគេនៅស្ថានីយវិទ្យុ FM 103 MHz នៅក្នុងនេតិវប្បធម៌ក៏ប៉ុន្តែជាបន្តបន្តអឺរឿងកូនប្រុសក្រំពលិប្រចាំពេញបរមីត្រូវបានចាក់ផ្សាយម្ដងហើយម្ដងទៀតតាមរយៈវិទ្យុបាយ័នហើយនឹងផេករបស់ BTV នឹងមានសំណុំពរជាស្ច្រានរបស់ព្រះមនียៈสนับสนุนជើង ចង់ឲ្យយករឿងភេកនីតិនេះមកផលិតចេញជាខ្សែភាពយន្តភេករឿងកូនប្រុសក្រំលឺประจําពេញបរមៃនេះឯងបាទដោយសារតែមូលហេតុនេះហើយទើបខ្ញុំបាទអឺធ្វើជាលេខ អើគោរពស្នាសំទៅសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនតាមរយៈការចងអល់បង្ហាញរបស់លោកចំទៀវហ៊ុនម៉ាណាអគ្គនាយកានៃអគ្គយុគដ្ឋានវិស័យនឹងទូទោះបាយយ៉ន់និងលោកចំទៀវឡុងម៉ូលីណាបាទបាទហើយសម្តេចតេជោលោកក៏បានអនុញ្ញាតដល់សិទ្ធិឲ្យផលិតចេញជាខ្សែភាពយន្តភៀននេះឡើងបាទបាទបាទគឺជាការបិទរឿងនេះគឺជា ប្រវត្តិពិតដ៏ថ្លៃថ្លារបស់សំឡេងអគ្គមហាសេនាប៉ដីដេជហ៊ុនសែននិងសំឡេងកិត្តិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនរួមជាមួយនឹងអ្នកស្នេហាជាតិមួយចំនួនទៀតដែលសក្កិចិត្តយកជីវិតធ្វើជាដើមតុនព្រមដោះប្រទេសជាតិឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតយ៉ាងសេរីធិរៈសម្ផននាថ្ងៃទី7មករាឆ្នាំ1979បាទដូច្នោះហើយខ្ញុំសង្ឃឹមថា បងប្អូនប្រជាពលរដ្ឋយើងលោកនឹងចូលរួមដើម្បីរួមចំងៃគ្នារំលឹកឡើងវិញអំពីអតីតកាលដ៏សែនជៃចាប់របស់ប្រទេសកម្ពុជាយើងព្រោះបើសិនជាគ្មានថ្ងៃ7មករាគ្មានសំដេចតែចូលទេក៏យើងអត់បានមានថ្ងៃនេះដែរបាទ កត្រុដាសនិកជនជាទីមេត្រីបានស្ដាប់ជាមួយនឹងការលើកឡើងរបស់លោកហុយវាសនាឥឡូវនេះផងដែរក៏ចង់ឲ្យគញ្ញារក្សាជួយជំរាបជូនតាក់ទងជាមួយនឹងប្រសាទរបស់សម្ដេចវិញជុំវិញការរៀបចំថតនៅខសែភិបូនីតើសម្ដេចបានមានប្រសាទយ៉ាងខ្លះដែរចាអរគុណអានានៅក្នុងថ្ងៃទី13ខែធ្នូកន្លងទៅនេះក្នុងពិធីក្រុងពេលីនិងសំណេះសំណាលជាមួយនឹងក្រុមការងារផលិតភាពយុទ្ធនោះ សម្ដេចតេជោមហាស ena បដិដីទេជោនសាននាយករដ្ឋមន្ត្រីក៏បានមានប្រសាសន៍អំពីខ្សែភិបជននេះក្រុមទាំងផ្ដោះអនុសាសន៍មួយចំនួននៅក្នុងនោះក៏សូមបញ្ជាក់ជូនដែរថាសម្ដេចទេជោបានធ្វើការសម្ដែងសម្ដាននឹងវាតម្លៃខ្ពស់ចំពោះក្រមការងារគ្រប់ផ្នែកទាំងអស់ ដែលខិតខំសម្រិតសម្រាងចងក្រងកែលម្អខ្លឹមសារសាច់រឿងដែលផ្ដើមចេញពីលខោនយោ័យហ្នឹងទៅជាការផលិតនៅខ្សែភាពយន្តភៀកការខិតខំរកទួសម្ដែងចាក់ការសិក្សាស្រាវជ្រាវរកនៅសំប្រយោគយុទ្ធបកកឬក៏ការរៀបចំនៅទីតាំងប្រវត្តិសាស្ត្រហ្នឹងដើម្បីឈានទៅថតខ្សែភាពយន្តរឿងភៀកកូនប្រកក្រាំពលើប្រជាច័ន្ទពេញបរមីនេះក្នុងរយៈពេលដកក្រោយខាងមុខយើងអាចថាចាប់ផ្ដើមចុះថតហ្នឹងគឺនៅក្នុងខែមករាខាងមុខនេះហើយអញ្ចឹងទេសម្ដេចក៏រំលឹកដែរថាកន្លងមក គ Sẽ... sì, và... Vì... là... ឺមានធ្នាក់ដឹកនាំក្រមហ៊ុនផលិតកុន Hollywood ហ្នឹងធ្លាប់មកស្នើសុំសម្ដេចដើម្បីផលិតភាពយន្តភាពរឿងកូនប្រុសក្រោមពលិរប្រជាពេញបរមីនេះម្ដងរួចហើយប៉ន្តែសម្ដេចមិនអនុញ្ញាតឲ្យផលិតទេដោយសារតែมันអាចយល់ស៊ីចម្រៅពីសាច់រឿងពិតទេហើយជាពិសេសគឺវាពាក់ព័ន្ធនឹងប្រវត្តិសាស្ត្ររបស់ប្រទេសយើងយើងឲ្យឲ្យបរទេសធ្វើការផលិតខ្សែភាពយន្តហ្នឹងតើវាមិនដូចទៅនឹងអ្វីដែលគេហៅថាជារឿងរាវពិតប្រកបប្រវត្តិសាស្ត្រនៅក្នុងប្រទេសយើងអញ្ចឹងទេរឿងនេះក្រៅតែពីពាក់ព័ន្ធទៅនឹង ប្រវត្តិសាស្ត្រឬក៏បរទេសมันអាចដឹងស៊ីចម្រើថែមទៀតនោះរឿងនេះក៏តက်តឹងតនឹងខ្សែជីវិតដ៏ជ្រាលជ្រៅនឹងភាពជាក់ស្ដែងរបស់សម្ដេចតេជោនិងសម្ដេចគតិបណ្ឌិតតែម្ដងចា៎អញ្ចឹងសម្រាប់សម្ដេចតេជោក៏បានមានការលើកឡើងនៅអនុស្សាសន៍មួយចំនួនស្នើឲ្យក្រមអ្នកដឹកនាំរឿងឬក៏ក្រមការងារបច្ចេកទេសហ្នឹងត្រូវធ្វើការសិក្សាបច្ច័យបន្ថែមល្អអានផងដែរអំពីសាច់រឿងទាំងមូលដែលបដោតទៅលើប្រវត្តិសាស្ត្រប៉ပ်ៗរបស់ប្រទេស ពលគឺឲ្យសំស្របទៅនឹងអ្វីដែលកើតឡើងពិតនៅសម័យកាលនោះហើយទោះបីជាក្លឹមសារទាំងស្រុងនៃភិបជននេះសម្តេចក៏បានវិតម្លៃថាมันអាចគ្រប់ដល់100%ទេបានន័យថាអាចគ្រប់ដល់នៅតាមរឿងនឹងក្លឹមសារពិតជាក់ស្ដែងនឹងត្រឹមតែ60%តែប៉ុណ្ណោះវាព្រោះថាมันអាចយកបានន័យថាសមរភូមិគ្រប់ទាំងអស់ឬក៏ដំណាក់ការផ្សេងៗដែលសម្តេចឆ្លងកាត់នឹងយកមកធ្វើការបង្រ្ហាញត្រឹមតែ អឺប្រមាណភិកនឹងបានទេពីរឿងប្រវត្តិហ្នឹងគឺវាវែងឆ្ងាយណាស់ចឹងចាសំដេចបានបញ្ជាក់ថាមូលហេតុដែលផលិតនៅខ្សែភាពយន្តនេះគឺដោយសារតើទី1សំណុំពរពីបងប្អូនប្រជាពលរដ្ឋចាសំណុំពរច្រើនទី2គឺតាក់ទិនតឹងប្រវត្តិសាស្ត្រដែលយើងគប់បីទុកជាគេដំណែលអឺដែលយើង បន្សល់ទុកមកដល់សពថ្ងៃនេះគឺគេដំណើរតែអាចឲ្យយើងមានរស់រៀនមានជីវិតមកដល់សពថ្ងៃសន្តិភាពដែលយើងទទួលបានដោយកម្រអញ្ចឹងនេះជារឿងមួយដែលយើងត្រូវរក្សាទុកយើងអាចទុកជាឯកសារប្រវត្តិសាស្ត្រផងហើយរឿងនេះក៏ពាក់ព័ន្ធទៅនឹងសិល្បៈផងចា៎អញ្ចឹងសម្តេចឯកជោក៏បានផ្ដល់អនុសាសន៍នៅចំណុចសំខាន់សំខាន់ដូចជាត្រូវយកចិត្តទុកដាក់ទៅលើការរៀបចំតួអង្គតាមអាយុតាមសម័យកាលឬក៏ ទួលបន្ទែមនៅតាមដំណាក់កាលមួយចំនួនហើយចំណុចមួយទៀតការរៀបចំនៅឈុតឆាកឬក៏សមរភូមិផ្សេងផ្សេងហ្នឹងសម្ដេចក៏បានផ្ដល់អនុសាសន៍ច្រើនផងដែរអញ្ចឹងទេក្រមការងារក៏ដូចជាទួលសម្ដាយនីមួយៗហ្នឹងក៏ពួកគាត់ទទួលបាននៅអនុសាសន៍ច្រើនហើយក្នុងនោះផងដែរគឺក្រមការងារផលិតភាពយន្តហ្នឹងគឺនឹងធ្វើការរៀបចំ ជាបន្តបតបនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះអាចថានឹងមានបន្ថែមជុតឆាកមួយចំនួនថែមទៀតបន្ទាប់ពីទទួលបានអនុសាសដល់គំពោះរបស់សម្ដេចនាយរដ្ឋមន្ត្រីរួចរាល់នោះចាចាអរគុណកញ្ញាប៉ារិសាស្របជាមួយគ្នានោះផងដែរតកតងជាមួយនឹងចំណាប់អារម្មណ៍របស់សិល្បករសិល្បករណីដែលគាត់កំពុងតែត្រៀមខ្លួននៅក្នុងការសម្ដែងនៃខ្សែភាពយន្តដ៏ធំមួយនេះតើពុកគាត់មានចំណាប់អារម្មណ៍យ៉ាងណាចំពោះការបានជ្រើសរើស คล้ายតែជាទូអង្គមួយនៅក្នុងខ្សែភូមិប្រវត្តិសាស្ត្របែបនេះចាក្នុងនោះដែរអាណារនេះខ្ញុំបានជួបសម្ភាសជាមួយនឹងកញ្ញាហិនចានីរត្ននឹងលោកប៉ាន់ខេមមនុចាលោកគឺជាទូអង្គមេបញ្ជាការសម្្រាច់ហើយកញ្ញាហិនចានីរត្នជាទូអង្គมารនីហើយនឹងជួបជាមួយនឹងកញ្ញាណាក់ស្រីណាក៏ជាទូអង្គមួយដែរជាមិត្តភក្តិរបស់មារនីចានៅក្នុងរឿងហ្នឹងហើយឪពុកគាត់លើកឡើងសរៀងគ្នាបានន័យថាគាត់ស្របាយចិត្តនៅពេលដែលត្រូវបានជើសជា អើតួអង្គនៅក្នុងខ្សែភាពយន្តភាគខ្លាធំមួយនេះបែបពណ៌ទៅនឹងប្រវត្តិសាស្ត្រហើយគាត់តាំងចិត្តថាគាត់នឹងធ្វើឲ្យបានល្អហើយឡើយនេះទៅជួបជាមួយនឹងការលើកឡើងរបស់ពួកគាត់ដោយតែទៅពិសេសួចា៎នេះខ្ញុំហិនច័ន្ទនិរតខ្ញុំបាទប៉ាន់ខែមនុស្សសម្តែងជាតួអង្គមេបញ្ជាការសម្រាប់ចា៎សម្រាប់នេះខ្ញុំគឺសម្តែងជាតួมารានីជាតួសម្តែងគតិប្រពន្ធប៊ុនរនីហ៊ុនសែនសម្រាប់ ចាសសម្រាប់អ្នកខ្ញុំគឺពិតជាមានអារម្មណ៍រំភើបហើយสบายចិត្តខ្លាំងបំផុតដែលបានសម្ដែងនៅខ្សែជីវិតពិតរបស់សម្ដែងទាំងពីរចាសហើយនៅក្នុងនោះគឺអ្នកខ្ញុំសម្ដែងជាតួមាលនីហើយ នេះខ្ញុំបានអាននៅសភុក៏ដូចជាបានស្ដាប់នៅរឿងនីតិញ្ញាណចាតាមលខោនីយាយចាអដែលយើងចាក់តាមវិស័យក៏ដូចជា BTV News ចាគឺបានដឹងសាច់រឿងច្រើនឃើញថាគឺពិតជាមានការលំបាកការតស៊ូច្រើនមែនតែនហើយស្បរឿងនេះគឺនេះខ្ញុំក៏សង្ឃឹមយ៉ាងមុតមមដែរថានេះខ្ញុំនឹងខិតខំប្រឹងប្រែងសម្ដែងឲ្យបានយ៉ាងល្អ ចាអឺរដងគឺនាងខ្ញុំសម្តែងជារឿងភៀកធម្មតាចាប៉ុន្តែរឿងនេះគឺអឺនាងខ្ញុំមានអារម្មណ៍ថាខុសផ្លែកមែនតើដោយសារតែរឿងនេះគឺយើងជួបការលំបាកច្រើនចាគឺយើងចោះទៅថត់នៅទីតាំងផ្ទាល់ចាហើយសម្រាប់តួនីមួយៗគឺត្រូវតែតុបតែងខ្លួនឲ្យដូចចាគឺថាបើត្រូវសក់ខ្លីគឺថាត្រូវសក់ខ្លីចាលែងមានពណ៌កាចោតលែងមានអីឲ្យហើយអញ្ចឹងនាងខ្ញុំក៏លះបងដែរចាដើម្បីខ្សែភាពយន្តនេះ ជិញទៅទេស្សនជនគឺគាត់បានទេសនាហើយបានឃើញអំពីការលំបាកការតស៊ូរបស់ថ្នាក់ដឹកនាំចា៎បាទសម្រាប់ខ្ញុំបាទផ្ទាល់គឺមានអារម្មណ៍ថាសប្បាយរីករាយនិងរំភើបខ្លាំងមែនទែនដែលត្រូវបានសម្ដែងពីទូអង្គថ្នាក់ដឹកនាំគឺទូអង្គនៃវិជាការសម្ដេចទូអង្គរបស់សម្ដេចឌីជោនាយរដ្ឋមន្ត្រីបានឲ្យរឿងនេះគឺនិយាយពីជីវិតបច្ចុប្បន្ន ប្រវត្តិពតរបស់សម្ដេចអញ្ចឹងទៅឆ្លងកាត់នៅក្នុងសម័យកាលសង្គ្រាមក៏ច្បាស់ដែរអញ្ចឹងរឿងរ៉ាវគឺជារឿងរ៉ាវបែបប្រវត្តិសាស្ត្របាទហើយចឹងយើងវជាក្នុងការពិតអញ្ចឹងការសម្ដាយគឺនៅក្នុងខំប្រឹងតស៊ូព្យាយាមឲអស់ពីសមត្ថភាពបាទដើម្បីឲ្យបានការផលិតនេះបានល្អប្រសើរតាមដែលអ្វីដែលធ្វើទៅបានបាទសម្រាប់ខ្ញុំតាមពិតទៅគឺជាដ нара ជំនាញទេបាទចំណែកការសម្ដាយគឺយើងត្រូវសម្ដែងខ្លះដែរតែຂະໜາດតូចតូចអ៊ីចឹងហើយបងតែសម្រាប់ ខាងលើនេះពួកគេគឺជារឿងខ្លាត់ធំមែនតែនប្រវត្តិសាស្ត្រទៀតអញ្ចឹងគឺយើងសម័យចិត្តហើយក៏ថានឹងខំប្រឹងព្យាយាមអស់ពីសមត្ថភាពសម្រាប់ឲ្យរឿងនេះទទួលបានជោគយើងខ្ញុំទាំងពីរនាក់នឹងខិតខំប្រឹងប្រែងសំដែងរឿងនេះឲ្យបានយ៉ាងល្អបើទូកំសត់គឺត្រូវតែកឲ្យកំសត់ខ្លាំងចាឲ្យឥឡូវនេះគឺពួកយើងកំពុងតែត្រៀមហើយហើយរយៈពេលចុងក្រោយនេះក៏យើងបានសមចរដែរតេតួងទៅនឹងសាច់រឿងអញ្ចឹងសង្គមថាសម្រាប់បងប្អូនដែលគាត់កំពុងតែទន្ទឹងរង់ចាំទស្សនាខ្សែភាពយន្តនេះគឺនឹងមិនខកបំណ ជម្រាបសួរអ្នកខ្ញុំឈ្មោះនាក់ស្រីណាហើយនៅក្នុងខ្សែពិភពជនរឿងកូនប្រុសក្រំពលិលប្រជាជនហ្នឹងខ្ញុំតួអង្គឈ្មោះតីដែលត្រូវជាមិត្តភ័ក្តិស្និទ្ធស្នាលរបស់តួអង្គម៉ារីនីចាជីគ្រូប៉ែតដូចគ្នាចាក្រំតែនេះខ្ញុំទទួលបានដំណឹងថាត្រូវបានគណៈកម្មការជ្រើសរើសជាតួអង្គនៅក្នុងសាច់រឿងកូនប្រុសក្រំពលិលប្រជាជនហ្នឹងគឺខ្ញុំពិតជាមានអារម្មណ៍សុខចិត្តហើយរំភើបខ្លាំងមែនតើធ្វើបិទតែកន្លងមកខ្ញុំធ្លាប់ ថតខ្សែភាពយន្តច្រើនគបិតមែនប៉ុន្តែចំពោះសាច់រឿងកូនប្រុសក្រោមពលືប្រជាពេញបរមីនេះគឺជារឿងប្រវត្តិសាស្ត្រមួយរបស់ខ្មែរយើងហើយជាពិសេសវាត້ອງតឹងតឹងខ្សែជីវិតរបស់ថ្នាក់ដឹកនាំដូចជាសម្តេចឯកជួននិងសម្តេចវិកតិប្រម្ដិទ្ធផងដែរចាហើយមួយទៀតគឺនេះខ្ញុំក៏បានសម្ដែងជាតួអង្គជាមិត្តភ័ក្ដិស្និស្សស្នាលជាមួយនឹងតួអង្គ តួអាយស្រីចាគឺมารនីនឹងអញ្ចឹងធ្វើឲ្យអារម្មណ៍ខ្ញុំកាន់តែសុបាយរីករាយហើយរំភើបខ្លាំងមែនទែនដែលមានវត្តមានមានឱកាសចូលរួមក្នុងការសម្ដែងសិល្បៈមួយនេះចាអរតេតតោះទៅនឹងសិល្បៈមួយនេះខ្ញុំគិតថាបတ်ពិសោធន៍ថ្មីថ្មីសម្រាប់ខ្ញុំមែនទែនពីព្រោះថាខ្សែភាពយន្តមុនមុនគឺ ជាស ਾਇ ភិយជនដែលមិនមែនជាលក្ខណៈប្រវត្តិសាស្ត្រអីចាគ្រាន់តែលក្ខណៈជាសាច់រឿងមនុស្សហេតុណាឬក៏បែបសម័យថ្មីប៉ុន្តែចំពោះសាច់រឿងមួយនេះគឺទិញទីឲ្យនឹងខ្ញុំត្រូវធ្វើយ៉ាងណាឲ្យយល់ដឹងពីប្រវត្តិសាស្ត្ររបស់យើងចាសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំមានការតាំងចិត្តខ្លាំងចំពោះសាច់រឿងមួយនេះពីព្រោះថាដោយសារតែជាសាច់រឿងដែលខ្ញុំស្រឡាញ់ខ្លាំងមែនតើទៅពីបានស្ដាប់សាច់រឿង ដែលកាលពីមុនគឺជាសាច់រឿងដែលយើងអាចនឹងតាមរយៈខាងនាយប៉ុន្តែនេះគឺបង្កើតជារូបភាពខ្សែភាពយន្តចា៎អញ្ចឹងអ្នកខ្ញុំអឺអ្នកព្យាយាមតាំងចិត្តធ្វើឲ្យបានទៅតាមអវ័យដែលជាការដឹកនាំក៏ដូចជាការចង់បានពីអ្នកនិពន្ធឬក៏អ្នកដឹកនាំរឿងចា៎អញ្ចឹងអ្នកខ្ញុំនឹងពង្រឹងសមត្ថភាពខ្លួនឯងបន្ថែមទៀតចា៎ចា៎តរូវតាសនិកជនជាទីគោរពនឹងជាទីមេត្រីឃើញថាសម្រាប់ខ្សែភាពយន្តមួយនេះគឺពិតជា ជួចចិត្តនឹងអារម្មណ៍មែនតែនក្រំតែធ្វើការបកស្រាយត្រុសត្រុសជាមួយនឹងការចាប់ផ្ដើមនៅក្នុងការក្រុងប៊ូលីនេះគឺអពត្តជាអាចនិយាយបានថារំភើបនៅក្នុងការតន្ទឹងរងចាំនៅទស្សនៈនៃខ្សែភាពយន្តនេះឲ្យសង្ឃឹមថាខ្សែភាពយន្តនេះផងដែរទ្រុតិសនីកជននឹងតន្ទឹងរងចាំដូចគ្នាខ្ញុំដូចគ្នាចា៎ហើយចុងក្រោយនេះកញ្ញាបរិសាសមានអ្វីបន្ថែមចុងក្រោយនេះចា៎ ចាអរគុណអានាហើយនាងខ្ញុំក៏សូមបញ្ជាក់ជូនតាទៅតែសិកជនផងដែរថាខ្សែភិបយន្តប្រវត្តិសាស្ត្រនេះគឺទទួលបាននូវការគ្រប់តរច្រើនពីបងប្អូនប្រជាពលរដ្ឋដែលតែងតែស្នើសុំចង់ឲ្យ អឺលខោននិយាយដែលតាំងដែលស្ដាប់នោះឲ្យទៅជាខ្សែពិភពជនឥឡូវនេះគឺនឹងចែងរូបរាងក្នុងពេចឆាប់ឆាប់ហើយដែលក្រុមការងារនឹងដំណើរការនៅក្នុងការចាប់ដានថតហ្នឹងគឺចាប់ពីខែមករាតទៅអញ្ចឹងរយៈពេលมันតិចជាង12ខែទេបានន័យថាมันតិចជាង1ឆ្នាំទេនៃការផលិតនៅខ្សែពិភពជននេះឲ្យតួអង្គសម្ដាយទាំងអស់គឺបានធ្វើការវឹកហាត់រួចរាល់អស់ហើយហើយចាំកជាជួនបន្ថែមថានេះគឺជា អភិពុជនភៀកຂណាត់ធំដំបងជាលក្ខណៈប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជាយើងដែលឆ្លងមច្ចាំងពីថតិភិព អតត្តភាពជាក់ស្ដែងនៅក្នុងសម័យកាលនោះនៃកម្ពុជាយើងរងវិនិច្ឆ័យសកម្មដោយសារតែបញ្ហាសង្គ្រាមកັບសំឡាប់និងបង្ហាញពីខ្សែជីវិតចាននៃតํานាតស៊ូរបស់សម្ដេចតេជោហ៊ុនសែនក្នុងដំណាលសង្គ្រោះជាតិមាតុភូមិរឿងរ៉ាវជីវិតគូរបស់សម្ដេចទាំង twe ផងហើយក្នុងនោះគឺរឿងរ៉ាវជីវិតគូរបស់សម្ដេចទាំង twe នឹងក្នុងគ្រាដែលប្រទេសកម្ពុជាយើងនឹងជួបនៅគ្រោះកលយុគហើយចំពោះចំណាយក្នុងការផលិតនេះជាចំណុចមួយដែលយើងមើលឃើញថាត្រូវបាននីព័ន្ធនិងដឹកនាំដោយស្នាដៃកូនខ្មែរ នឹងមានការចូលរួមគាំទ្រដែរពីសប្រស្ជនមួយចំនួនដូចជាឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំហើយនឹងក្រមហ៊ុនមួយចំនួនដែលក comp តែបកបមុខរបរនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺមានការគាំទ្រអញ្ចឹងមានការចូលរួមក្នុងការឧបត្ថម្ភដោយសារតែរឿងនេះ គ <cvida> <Thanksgiving> ឺព <US> <cbabies trucks sandere! coughs> <coughs> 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 ួកគ <Display> euh ាត់ចូលរួមគាំទ្រនោះគឺគាត់គោរពស្រឡាញ់និងដឹងគុណចំពោះតម្លៃនៃសុខសន្តិភាពរបស់ប្រទេសយើងដែលមេដឹកនាំកម្ពុជាសម្តេចតេជោគឺបានអឺធ្វើយ៉ាងណាឲ្យកម្ពុជាយើងមានសុខសន្តិភាពនេះដោយលំបានឯកឆ្លងកាត់នៅការលំបាកជាច្រើនតែមិនមែនទទួលបាននូវសុខសន្តិភាពរដ្ឋរថ្ងៃនេះបានងាយស្រួលទេអញ្ចឹង អឺសន្តិភាពដែលយើងរកមកបានលំបាកនេះត្រូវតែការពារឲ្យរឹងមាំនៅក្នុងពេលបច្ចុប្បន្នជាមួយនឹងការជឿជាក់ទៅលើការរីកចម្រើនរបស់ប្រទេសកម្ពុជាយើងបន្តទៀតហើយក្នុងនោះសម្រាប់ខ្សែភិបជនភៀកខ្នាធំនេះផងដែរសូមវចៈជួនដែលថាគឺជាខ្សែភិបជនភៀកមួយដែលសម្រិទ្ធសម្រាងចាសម្រិទ្ធសម្រាងទាំងទួអង្គសម្រិទ្ធសម្រាងទាំងការរីកចម្រើនចាទីកន្លែងពពាន់ទៅក្នុងប្រវត្តិសាស្ត្រ អគ្រ một... ុប một... ស một... một... ាប uhm, một... ់ប một... nên... <laughs> một... <laughs> no. ែបយ៉ាងតែម្ដងចឹងទេខ្សែភិយជនភៀននេះគឺនឹងធ្វើការរៀបចំរੂចរាល់ហើយចាក់ផ្សាយមានតែនៅទូទួលបាយ័នតែមួយកន្លែងចាដូច្នេះសម្រាប់ប្រិមត្តទ្រឹស្ដីគជនទាំងអស់ដែលគាត់កំពុងតឹងរងចាំទស្សនានីទស្សនានិងខ្សែភិយនេះតាំងពីយូរហើយគឺគាត់អាចរងចាំទស្សនានិងខ្សែភិយនេះបាននៅលើកញ្ចក់ទូទួលបាយ័ននៅក្នុងអាចនឹងឆ្នាំក្រោយដែលយើងនឹងធ្វើការចាក់បញ្ចាំងបន្តពីធ្វើការផលិតពាក្យគម្ដារឆ្នាំ2023ចា2023 7C game ចាចាហើយមួយទៀតអំពីដំណើរការនៃកោចចោះថតផងទូរទស្សន៍បាយ័នក៏ដូចជា BTV ក៏នឹងធ្វើការតាមដាននៅដំណើរការនៃការថតហើយយើងនឹងផ្សាយជូននៅក្នុងម៉ោងព័ត៌មានសិល្បៈកម្សាន្តរបស់ BTV ផងដែរចាចាដូច្នេះទូរទស្សន៍និកជនចម្ពោះព័ត៌មានអាប់ដេតថ្មីថ្មីទៀងទងទៅនឹងខ្សែភាពយន្តខ្លាត់ថ្មមួយនេះគឺនឹងខ្ញុំមកណា នឹងធ្វើការអាប់ដេតថ្មីជូនទៅដល់ត្រួអ្នកជំនាញដើម្បីទូស្នានឹងតាមដានថាតើសម្រាប់ការផលិតតាមានជួបនៅផលលម្អអវ័យខ្លះហើយតើចំពោះការផលិតនៅខ្សែពីនេះផងដែរត្រូវចំណាយនឹងទូអង្គគាត់ខិតខំប្រឹងប្រែងយ៉ាងណាចំពោះការសំដែងនៅក្នុងខ្សែពីនេះហើយក៏ដូចជាការដាក់បេះដូងនៅក្នុងការសំដែងនៅខ្សែពីនេះក្រណាត់ធំមួយនេះផងដែរហើយសម្រាប់នាងខ្ញុំផងដែរក៏នឹងធ្វើការតាមដានជាមួយនៅខ្សែពីនេះជាបន្តចា៎ អរគុណកញ្ញាប៉ៅរិទ្ធសាចំពោះការចូលរួមអបអរនូវបទសិភានៅក្នុងថ្ងៃនេះតកតងជាមួយនឹងខ្សែភិវនខ្នាតធំមានចំណងចេញថាកូនប្រុសក្រៅពលឺប្រេះច័ន្ទពេញបរមីហើយសម្រាប់ព័ត៌មានអាប់ថ្មីអាប់ដេតថ្មីទៀតនោះនេះខ្ញុំនឹងធ្វើការជំរាបជូនទ្រូទស្សនកិច្ចជនជីបន្តគណៈពេលនេះនេះខ្ញុំអណារនឹងកញ្ញាប៉ៅរិទ្ធសាព្រមទាំងក្រុមការងារសូមអរគុណនិងសូមគោរពលា